ដំបងឡើយស្មានតែសូនចង់លួចវាយផ្ទះយើងតើខ្ញុំក៏រីខលថាចង់រត់ផ្ទះបិទសូនណាក៏មិនតែឃើញគេវាយឡតវិញបាទដល់ពេលទៅយើងមានតែណាទេយើងនៅក្បែរក្បែរចាំងមើលមើលឡតថ្ងៃអត់ឲ្យគេវាយទេហើយគឺគេនឹងច្រើនណាបាទសូនទាំងអីណាមកច្រើនពេកខ្ញុំរត់សិនបាទវាអបិកៅទេបាទយើងក៏រត់សិនណាហើយដល់ពេលទៅយើងអត់តង់ទៅណាទេយើងនៅគីមគីមនឹងដើម្បីឲ្យអេនមីគេនឹងខ្លាចខ្លាយយើងអូខ្លាចង់រត់លួចឡតគ្នាយើងនេះនេះសូនអីគេចង់រត់វាយណាដល់ពេលទៅយើងឃើញគេដាច់ខ្ញុំហក់ទៅហើយយើងក៏បានឡតមួយបាទកុំតែគ្នាគេច្រើនពេកយើងក៏ដាច់ណាហើយយើងបានលោកខេតបាទហើយសុនគ្នាគេលោកខេតខលយើងគេដឹងថាយើងបានឡតណាហើយអ្នកគ្នាមានដឹងថាហេតុអីសុនរីខលចាំមើលចូលក្នុងហ្គេមគេប៉ះយើងណាកាន់ឡែនមួយយើងមកគេសើហ៊ានចូលវាយយើងណាគេសើហ៊ានមកគេនឹងដកដកចឹងខ្ញុំក៏ថាគេមិនសើហ៊ានវាយយើងចឹងខ្ញុំក៏ពួនណាថាចាំរូវវាយគេបាទយើងក៏ដើរមកពួនអ្នកនេះមានដឹងជូករឿងអីនេះសិលាណាគេមានកម្រោកចាំវាយយើងបាទយើងដឹងមុនណាទៅពេលទៅមានអីយើងតាមវាយវិញមកគេរៀបចំកម្រោកចង់បោះចាយមកលើយើងណាទៅពេលទៅមានអីផ្លាប់ងាប់បាត់ហើយតើគេដឹងថាយើងក៏ចៃដីទេបាទមូបាលីចិនណាគេអន់ចិត្តហើយយើងហើយយូសុងថាអីមិនតុងអីចឹងណាដល់ពេលទៅក៏កែរូបរាងថ្មីដល់គ្នាឥឡូវរូបរាងដូចចៃដីវិញគ្នាដល់គ្នាបាទកន្លែងនេះចឹងទៀតហើយគេចង់របស់វាយយើងទៀតនេះយើងដឹងមុនណាអត់ឲ្យតាណារួចទេគ្នាដល់គ្នាយើងតាមវាយសិលាណាហ្មងគេមករោរឿងយើងដល់ឡែនយើងក្នុងទឹកគេនៅមីតឡែនហ្នឹងគេនៅឯបានសុកគេឡើងមកលើដីងក់របស់យើងណាខ្ញុំគិតស្មានតែគេរៀងហើយគេវាគេពួនចង់របស់វាយយើងទៀតបាទគេចង់សងសិនគេពួនហ្នឹងខ្ញុំដឹងហ្នឹងណាទៅពេលទៅចង់របស់វាយដល់គ្នាគេឆ្លាតដែរលើនេះគេមិនសូវហ៊ានវាយមួយយើងហ្មងគេរឿងដកដកណាទៅពេលទៅគេក្នុងធូរខ្ញុំសូវហ៊ានណាយព្រួយក្នុងធូរណាចឹងខ្ញុំក៏អូខ្លាមកគៀនគៀនតែគេមកតាមយើងណាគ្នាយើមើលខ្ញុំថាដើមមកគៀនគេដើមមែនមកគេដើមមកមែនគេមានរងចាំយូរទេវាយគេតែមងទៅគ្នាដាច់ជាលើកទី3បាទហើយខ្ញុំក៏ថាវាយសត្វណានោះលបងសុនគេរខដាក់យើងគេរខដាក់យើងណាគេចង់ខ្លាំងដាក់យើងបាទដល់ពេលទៅខ្ញុំថាអាប៉ែសុននឹងគេរខដាក់យើងចង់សាកវាយអត់លើនេះគេវាយលះលះជាងមុនគ្នាយើងគេហ៊ានចូលធូរទេណាគេវាយលះជាងមុនបាទមើលនេះវាយលះជាងមុនណាក៏មិនតែមិនអាចរត់ទៅណារួចទេក្នុងគ្នាបដាច់វាយើងមួយទៀតហើយកញ្ញាចៃទឹកនេះអត់សូវឃើញឡើងមកឡែនយើងទេគេនៅរៀងគេនៅមីតដល់ពេលទៅឥឡូវយើងមកកាក់វាយវិញបាទយើងមកកាក់វាយមួយម្ដងណានេះឃើញភ្លាមក៏ហក់ចូលទៅវាយបាទគេរៀងគេលេទៅហ៊ានតរោយើងដល់ពេលឥឡូវយើងហោះតរោគេវិញបាទចៃទឹកចង់រត់ទៅណាបាទអ៊ីចង់រត់ទៅណាបាទរត់ទៅណាមិនរួចទេបាទហ្នឹងហើយលទ្ធផលនៅក្នុងទឹកនៅលើដីរៀងខ្លួនអត់សុខចិត្តបាទតរោរឿងយើងមុនណាដល់ពេលឥឡូវយើងមិនដល់នៅសុខទេបាទដល់ពេលទៅយើងរោវាយថាកន្លែងថាចង់រោវាយសុនហើយមិនក្តាមនោះសិលាណាគេមកទៀតបាទគេអត់រៀងទេបាទមុនហ្នឹងឥឡូវគេមកទៀតបាទគេអាងគេមកទៀតគេខឹងយើងតែចង់សងសឹកយើងទៅល្បែតំ7ឯងបាទចង់រោវាយយើងល្បែ10ខាងនេះសុនគេវាយឈឺឲ្យចឹងយើងក៏ទុកគេមិនបានយើងក៏ថយសិនណាក៏តែមានអាទិឃើញសុនគេរៀងខ្លាចខ្លាចយើងដែរយើងក៏ជួយជួយវិញណាហើយយើងវាយឡើងឈាមយូសុងនេះវាយឡើងឈាមច្រើនណានិយាយពីរឿងសិលាណាមុនហ្នឹងគេមករោយើងចឹងយើងក៏ឃើញគេខ្ញុំក៏តរោវិញបាទខ្ញុំហោះតរោគេឃើញគេអស់ឈាមចឹងថាឆ្វាយឆ្វាយមើលគេរត់ទៅឆ្ងាយណាគេមិនរត់ទេបាទគេពួនចង់រោវាយចាំវាយឡាយឡាបាទតែគេចាំមើលណាមិនបដឹងរងចាំវាយឡាយដែរបាទគ្នាយើងលីងបាទហើយសុនបាទអ្នកនេះឃើញមុនហ្នឹងឯងឆាតងាយឡាយឡាហើយនឹងមីយ៉ាបាទស្រីស្អាតណាមកគេណាមានគិតអីបាទគេឆាតងាយគេបាទទៅពេលអ្នកនេះឃើញបាទរយចើគេនេះបាទគឺលេវ15មិញអ្នកនេះចាំមើលលីងយើងលេវប៉ុន្មានបាទនេះលេវ15យើងទៅលេវ12យើងមកឃៀច្រៃច្រៃនឹងទៅលេវ12បាទជើងអត់សូវហ៊ានវាយណាវាយដាច់បាទគ្នាយើង600គោច្រៃមែនទែនហើយនេះសិលាណាគេមករោយើងទៀតបាទគេទៅលេវ12គេបោះចៃទឹកចាំងរោយើងហ្នឹងខ្ញុំខ្នាញ់ពេកបាទខ្នាញ់ពេកចូលតាមវាយណាចូលវាយហើយអ្នកនេះមើលកំឡោះលីងយើងមើលលេវប៉ុន្មានគ្នាបាទគ្នាលេវតែ10ទេបាទហេតុអីលោកទៅឆាតញ៉ាយឡៃឡានឹងមីយ៉ាមើលសភាពបរិសុទ្ធរបស់យើងសោះបាទចឹងតែចង់ចប់ហ្គេមចាំយើងឆាតទៅចឹងវគ្គនេះគឺម្បាក់ហើយយើងម្បាក់ទុកគេអ្នកនេះមើលឡៃឡាហើយមីយ៉ាចឹងមើលលេវ8លេវ8លេវ9បាទគេឡៃឆាតជុំគ្នានឹងមានអីបាទឡតផយផងនឹងបង្កើអីមកអ្នកនេះមើលអង្គគេមើលលេវ8អបិកើអបិកើលេវ11បាទយើងលត់ទៅលេវ13គេវាយឈឺគេយើង3ម្នាក់ខ្ញុំក៏ថយសិនណា
តែគេមើលលបងខ្សាច់នេះទៅលវេ10វាយលះលះបាទបងសុននោះលវេ12ហ៊ានចូលវាយបាទខ្លាចយើងអឺលីដៃវាយើងច្រើនលបងខ្សាច់នោះលះលះរបស់គាត់បាទលវេ10ឯបុកយើងណាមិនថាចង់រត់តាមសុនណាតែឃើញរូចើគេលវេ15ក៏ដកសុនហ្នឹងណារូចើអាលវេខ្ពស់គ្នាបងប្អូនវាយវាយចូលវាយយើងស្រុកក្នុងធូររត់អីចឹងណាអ្នកនេះវាយខុសខើបាទទៅពេលទៅគាត់មានប្រងប្រយ័ត្នដាច់របស់យើងបាទយើងលវេ13ណាគាត់លវេ15ក៏តែចូលធូររត់ដាច់របស់យើងហើយគាត់ថាគេដាច់អីសិលណាគេនៅធ្វើអីគេនៅនឹងគេនៅធ្វើអីគេនៅនឹងខឹងវាតាមវាយអស់រូចើគេនៅធ្វើអីគេនៅនឹងចុងក្រោយវាមិនចុងក្រោយវាប្រកាប់មុខក្នុងទឹកហ្នឹងណាដល់ពេលហើយគេកើវិញគ្នានៅនំមានឃើញថាចង់រពួនតរកវាយណាដល់ពេលទៅគេដើរមកគេដើរចង់រពួនកវាយយើងដែរដល់ពេលទៅគេឃើញមែនគេភ័យគេភ័យគេរត់គេចង់រត់កវាយយើងដល់ពេលទៅយើងឃើញបាទគេភ័យគេរត់នៅរត់ដល់ពេលទៅមានតែដាច់ថាបែកគេនឹងគេហោះពីណាហើយបើចង់រវាយយើងណាពេលទៅគ្នាយើងវាយដាច់បាទហើយខ្ញុំក៏ខែរិខមកផ្ទះណាបុយសុនចង់របុកផ្ទះយើងបាទដល់ពេលទៅអត់ទេបាទគេចង់រវាយឡតណាអញ្ចឹងយើងក៏សម្រេចចិត្តនៅនឹងវិញបាទកវាយមើលឡតណាគេលើថាគេចង់រវាយបាទដើម្បីគេថាឃើញយើងនៅនឹងទៅគេអត់សូវហ៊ានវាយបាទដល់ពេលទៅថាចង់រចូលវាយគេគ្នាគេនៅនឹងណាដល់ពេលទៅក្រាបបែកកៅមួយទៅគ្នាគេ3 4នាក់ចរទៅពេលហ៊ានចង់ចូលវាយថយសិនណាហើយយើងទៅមើលទៅបាទទៅមើលឡតចិត្តនឹងទៀតបាទមើលគេធ្វើអីគេបាទយើងនៅមើលហ្នឹងដើម្បីថាចាំរួចឡតបាទចាំរួចឡតណាគ្នាមើលទៅដល់ពេលឃើញចិត្តអស់ទៅខ្ញុំក៏ហក់ចូលវាយណាហក់ទៅយើងបានឡតបាទដល់ពេលទៅយើងក៏ដាច់ណាគ្នាច្រើនពេកដែលលបងសុននោះឃើញយើងដាច់ហ្នឹងក៏សុវ័យចិត្តបាទគេឃើញយើងដាច់ណាឥឡូវសុវ័យចិត្តពេកភ្លេចមើលសុនខាំងយើងមកផ្ទះបាទសុនខាំងយើងអត់ខ្វល់ទេបើគាត់កែខ្លួនឈប់ញ៉ែណាឈប់ញ៉ែឡៃឡានឹងមីយ៉ាបាទគាត់ប្រហែលជាដឹងខ្លួនថាម៉ោងនេះម៉ោងលេងហ្គេមបាទមិនម៉ោងញ៉ែនារីទេបាទគ្រប់សិនបងប្អូនទាំងនេះបាទក្រៃលោមានអ្នកដឹងណានៅក្នុងមបាយចិត្តវាមាន event ចែក skin free ណាអ្នកនេះបាទ skin special ណាអ្នកនេះក៏រកចូលលេងហើយសំកាតទៅដូរបាន skin ណាអ្នកនេះហើយមាន event យើងចែកកាតនេះទៅណាកាតនេះបានរហូតដល់10កាតគ្នាយើងស្រួលមែនទែនគាត់រកចូលលេងវគ្គ classic វគ្គ rank អីចឹងណាយើងចូលលេងបានតាមប្រកួតទៅយើងបានកាតហ្នឹងហើយយកទៅចាប់ skin គ្នាយើង skin នេះស្អាតណាបានហ្វ្រីរហូតដល់10កាតចឹងមិនភ្លេចបើកហ្គេមមកហើយមាន event ច្រើនអ្នកនេះអ្នកនេះ free hero ទាំងអស់ដើម្បីយើងបានលេងបានកាក់ហើយនឹងបាន experience ច្រើនណាគ្នាយើងបាទចឹងបើសិនជាបងប្អូនមិនតានបើកចូលក្នុងហ្គេមយករង្វាន់តិចមិនភ្លេចបើកគ្នាអ្នកនេះរង្វាន់ហ្នឹងពីថ្ងៃទី19ដល់ថ្ងៃទី4ខែ7ណាហើយពលមានបន្ថែមអ្នកនេះអាចចូលមើលក្នុង page Mobile Legends បាន